ការចិញ្ចឹមត្រីអនឡាញបទពិសោធន៍ចិញ្ចឹមត្រីអនឡាញក្នុងរដូវផ្លាស្ទិកការចិញ្ចឹមត្រីក្នុងថង់ផ្លាស្ទិកជាបទពិសោធន៍មួយដែលពេញនិយមរបស់កសិករក្រោយពីបានអានទស្សនាវដ្តីកសិករតែងតែចាប់អារម្មណ៍ហើយយកទៅអនុវត្តតាមបានជោគជ័យគ្រប់គ្រប់គ្នានៅតាមគ្រប់តំបន់បច្ចេកទេសនេះមានលក្ខណៈងាយស្រួលនិងលក្ខខណ្ឌសមស្របសម្រាប់កសិកម្មដែលមានដីតូចនិងចំណាយអស់តិចក្រោយពីចិញ្ចឹមបាន6ខែគាត់ចាប់លក់បាន20គីឡូក្រាមម្ដងដោយត្រីមានទម្ងន់3ខាំនិងចាប់លក់បាន3ដងការចិញ្ចឹមត្រីនេះអាចធ្វើឲ្យជីវភាពគាត់បានប្រសើរឡើងមួយកម្រិតលោកពូរស់ម៉ៅរស់នៅភូមិពញាអង្គរឃុំវត្តអង្គរខាងជើងស្រុកពញាមាខេត្តកំពតគាត់មានប្រសាសន៍ថាការដែលគាត់ចិញ្ចឹមត្រីបានល្អនេះដោយសារតែគាត់អនុវត្តតាមបច្ចេកទេសដូចខាងក្រោមទី1ការជ្រើសរើសទីតាំងកន្លែងចិញ្ចឹមត្រូវជ្រើសរើសមើលក្បែរប្រភពទឹកងាយស្រួលផ្លាស់ប្ដូរទឹកដីទួលខ្ពស់មិនលិចទឹកនិងជាកន្លែងវាលមិនមលុបពេកហើយនៅជិតផ្ទះងាយស្រួលមើលថែរក្សាទី2ការរៀបចំកន្លែងចិញ្ចឹមគាត់រៀបចំរណ្ដៅដែលមានទំហំបណ្ដោយ4ម៉ែត្រទទឹង 2.5 ម៉ែត្រនិងជម្រៅ 0.9 ម៉ែត្ររណ្ដៅគាត់ជីកឲ្យមានជើងទេកុំឲ្យបាក់ដីរួចក្រាលថង់ផ្លាស្ទិកឲ្យសល់ប្រមាណ2តឹកចេញពីមាត់រណ្ដៅដើម្បីដាក់ដីទប់ពីលើក្រោយពេលក្រាលហើយគាត់បានដាក់ភក់បាតត្រពាំងកម្រាស់1តឹកសពពេញបាតរណ្ដៅក្រោយមកគាត់បានបាចកំបោរចំនួន2ខាំដើម្បីសម្លាប់មេរោគក្នុងរណ្ដៅបន្ទាប់មកទុកចោលរយៈពេល2ថ្ងៃទើបបូមទឹកចូលឲ្យពេញរណ្ដៅដើម្បីបង្កើតប្លង់តុងគាត់បានដាក់ទន្ទ្រានខែតចំនួន2ដុំនិងបានដាក់អាចគោចំនួន2គីឡូក្រាមដោយខ្ចប់នឹងស្បៃឈើដើម្បីងាយស្រួលរំលាយសារធាតុរយៈពេល1សប្ដាហ៍ក្រោយពីទឹកមានប្លង់តុងល្អហើយគាត់ស្រង់ទន្ទ្រានខែតនិងលាមកគោទើបអាចដាក់កូនត្រីចិញ្ចឹមបានទី3ការដឹកជញ្ជូននិងបរិមាណលែងកូនត្រីកូនត្រីរបស់គាត់ដែលដាក់ចិញ្ចឹមបានទិញមកពីស្ថានីយ៍ភ្នាក់កូនត្រីក្រោយពេលមកដល់ផ្ទះគាត់បានដាក់ថងកូនត្រីក្នុងរណ្ដៅដែលគេដាក់ទឹកពេញហើយមានប្លង់តុងរយៈពេល10នាទីដើម្បីឲ្យកូនត្រីមានភាពស្អាតក្នុងទឹកក្រោយមកទៀតគាត់បានស្រាយមាត់ថងហើយបាចទឹកបញ្ចូលបន្តិចម្ដងបន្តិចម្ដងឲ្យកូនត្រីចេញតាមដំណើរកុំឲ្យកូនត្រីមានភាពភ័យរន្ធត់កូនត្រីដែលគាត់ដាក់ចិញ្ចឹមមានចំនួន420ក្បាលក្នុងនោះត្រីអណ្ដែងស្រែគាត់ដាក់ចំនួន20ក្បាលប៉ុន្តែត្រូវគ្រាវដោយយកកន្ត្រៃកាត់ក្រចកចុងថ្មងវាចោលដើម្បីវាលូតលាស់លឿនទី4ប្រភេទចំណីនិងការផ្ដល់ចំណីចំណីដែលគាត់បានផ្ដល់ឲ្យត្រីស៊ីមានកន្ទក់កណ្ដៀរពោះវៀនមាន់ទាពោះងាប់ចលែងចំណីកូនត្រីដំបូងគឺបាយបបរលាយជាមួយនឹងកន្ទក់ចំណីនេះឲ្យស៊ីរយៈពេល1សប្ដាហ៍ក្រោយមកគាត់បន្ថែមចំណីផ្សេងទៀតដូចជាកណ្ដៀរចំណីងាប់និងបាយលាយជាមួយកន្ទក់ឲ្យស៊ីចំនួន2ដងក្នុងមួយថ្ងៃទី5